في جبهتنا اللبنانية مفتوحة. ឡើងតាមទរទស្សន៍ចេញពីរដ្ឋធានីបេរូតប្រទេសលីបង់កាលពីថ្ងៃសុក្រសប្តាហ៍នេះប្រធានក្រុមហេសប៊ូឡាលោកហាសាន់ណាស់រ៉ាឡាស់បានប្រាប់ទៅសហរដ្ឋអាមេរិកថាក្រុមដែលគ្រប់គ្រងដោយអ៊ីរ៉ង់របស់លោកបានត្រៀមខ្លួនរួចជាស្រេចដើម្បីប្រឈមមុខនឹងនាវាចម្បាំងរបស់សហរដ្ឋអាមេរិកដែលគូបញ្ជាក់ថាអាមេរិកត្រូវតែបញ្ឈប់ការវាយប្រហារលើតំបន់កាហ្សា បានចង់ឲ្យមានសង្គ្រាមផ្ទុះឡើងនៅក្នុងតំបន់នោះ وقف العدوان على غزة